សូមស្វាគមន៍មកកាន់ Channel រស់វាសនាហើយថ្ងៃនេះខ្ញុំសូមលើកយកសៀវភៅថ្មីមួយគឺកំគូមុនគិតដើម្បីឲ្យដឹងខ្លឹមសារយ៉ាងណានោះសូមចាំតាមដាននឹងការពន្យល់ដូចតទៅសុភាសិតមួយលើកឡើងថាកុំគូមុនគិតតើទស្សនៈនេះបង្កប់នៅខ្លឹមសារនិងការអប់រំអ្វីខ្លះដើម្បីជ្រាបកាន់តែច្បាស់នោះសូមតាមដាននៅការបញ្ចូលរបស់ខ្ញុំបាទដូចតទៅតាមវិសុភាសិតនេះបុរាណលោកបានណែនាំឲ្យមនុស្សគ្រប់រូបមុននឹងសម្រេចចិត្តធ្វើអ្វីមួយគួរគប្បីមានការពិចារណាឲ្យបានល្អិតល្អន់ជាមុនសិនមិនមែនចេះតែធ្វើទាំងប្រថុយប្រឋាននិងទាំងទទឹងទឹះនោះឡើយព្រោះវាអាចនាំមកនៅបរាជ័យច្រើនជាងជោគជ័យឧទាហរណ៍វិស្វករដែលមានគម្រោងសាងសង់អគារផ្សេងផ្សេងគេតែងតែគូសប្លង់សិនការគូសប្លង់នេះគឺយើងគិតមានថាយើងប្រើកម្រិតគិតទុកមុនហើយបានយើងបញ្ចេញជារូបរាងឡើងអញ្ចឹងសរុបស្ដីមកសុភាសិតនេះយើងអាចនិយាយបានថាមុននឹងធ្វើអ្វីមួយត្រូវគិតឲ្យបានច្រើនដងគ្រប់ជ្រុងជ្រោយសិនសឹមសម្រាប់ចិត្តធ្វើបើមិនដូច្នោះទេវាប្រកបជានាំឲ្យខូចការធំជាក់ជាមិនខានអញ្ចឹងមុននឹងធ្វើអ្វីមួយយើងត្រូវគិតនោះបើយើងគិតបានល្អត្រឹមត្រូវហើយកិច្ចការរបស់យើងប្រកបជាជោគជ័យបាទហើយតកតងជាមួយនឹងការបញ្ចូលនេះដែរប្រសិនបើសិស្សានុសិស្សទាំងឡាយរួមទាំងអ្នកតាមដានទស្សនាតាមបណ្ដាញ YouTube មានចម្ងល់ឬបញ្ហាត្រង់ណានោះអាចលើកឡើងជាសំណួរឬជា comment នៅខាងក្រោមវីដេអូនេះបានហើយខ្ញុំនឹងឆ្លើយតបចំពោះចម្ងល់ទាំងនោះប្រសិនជាមានកន្លែងណាកុសឆ្គងឬក៏មានបញ្ហាឬក៏មានកន្លែងបាទខាតំណាងនោះសូមជួយកែលម្អបន្ថែមផងបាទជាចុងចប់នេះសូមជួយពរសុខភាពបងប្អូនគ្នាទូបាននូវសុខភាពល្អនិងជោគជ័យក្នុងការសិក្សាបាទសូមអរគុណបាទជួបគ្នានៅឱកាសក្រោយទៀត